បាទសួស្តីបងប្អូនទាំងអស់គ្នាបាទអញ្ចឹងសម្រាប់វីដេអូមួយនេះបាទខ្ញុំនឹងធ្វើការ review មកពាក់ព័ន្ធទៅលើ app មួយដែលគ្រាន់តែបងប្អូនទាំងអស់គ្នាធ្វើការលេង game បងប្អូនទាំងអស់គ្នានឹងទទួលបានបន្ទុកបាទហើយសម្រាប់បន្ទុកទាំងអស់នេះដែលបងប្អូនទាំងអស់គ្នាបានលេងនេះគឺបងប្អូនទាំងអស់គ្នាក៏អាចធ្វើការដកបាទទៅជាទឹកប្រាក់បានដែរបាទអញ្ចឹងសម្រាប់ app មួយនេះបងប្អូនទាំងអស់គ្នាដែលធ្លាប់លេងនៅ game Big Time ណាបងប្អូនទាំងអស់គ្នាប្រហែលជាស្គាល់បាទគឺ game Big Time គឺយើងធ្វើការដកទឹកប្រាក់បានយ៉ាងពិតប្រាកដហើយ Big Time ហើយនឹង game មួយនេះបាទគឺជា game ដែលនៅក្នុងក្រុមហ៊ុនតែមួយតែប៉ុណ្ណោះបាទប៉ុន្តែគ្រាន់តែថា app មួយនេះគឺក្រុមហ៊ុននេះគឺទើបតែធ្វើការ update ឡើងបាទទើបតែធ្វើការ update ឡើងតែប៉ុណ្ណោះបាទអញ្ចឹងបើសិនជាបងប្អូនអរគ្នាចង់បាទលេងជាមួយនឹង game ទាំងអស់នេះសម្រាប់បងប្អូនខ្លះក៏គាត់ឆាតមកសួរខ្ញុំណាគាត់ថាមាន app ណាសម្រាប់លេង game ដែរឬក៏អត់បាទអញ្ចឹងនៅក្នុងវីដេអូនេះគឺខ្ញុំនឹងធ្វើការបាទបង្ហាញទៅកាន់បងប្អូនគ្នាបាននៅពាក់ព័ន្ធទៅលើ game នេះតែម្ដងអូខេអញ្ចឹងបងប្អូនគ្នាសម្រាប់បងប្អូនដែលចង់ធ្វើការចុះឈ្មោះបងប្អូនអរគ្នាអាចចូលទៅខាងក្រោមវីដេអូរបស់ខ្ញុំបងប្អូនអរគ្នានឹងឃើញ link មួយបាទសម្រាប់ធ្វើការ download app មួយនេះហើយអូខេអញ្ចឹងបើសិនជាបងប្អូនអរគ្នាធ្វើការចុះឈ្មោះជាមួយនឹង app នេះហើយបងប្អូនអរគ្នាធ្វើការដាក់លេខកូដរបស់ខ្ញុំបងប្អូនអរគ្នានឹងទទួលបាន2500ពិន្ទុភ្លាមតែម្ដងអូខេឥឡូវកុំឲ្យខានពីយូរខ្ញុំនឹងធ្វើការបង្ហាញទៅកាន់បងប្អូនអរគ្នាបាទពីរបៀបនៃការចុះឈ្មោះតែម្ដងបាទនៅពេលដែលបងប្អូនអរគ្នាធ្វើការចុចនៅលើ link របស់ខ្ញុំគឺវានឹងនាំបងប្អូនអរគ្នាចូលមកក្នុងទម្រង់បែបនេះបាទទម្រង់បែបនេះអូខេអញ្ចឹងដោយសារតែទូរស័ព្ទដៃរបស់ខ្ញុំហ្នឹងវាមាន browser ច្រើនអញ្ចឹងហើយខាង app នឹងសួរយើងថាតើយើងចូលទៅជាមួយនឹង browser មួយណាបាទបើសិនជាបងប្អូនអរគ្នាមាន browser តែមួយទេគឺវានឹងចូលទៅអូតូតែម្ដងអូខេអញ្ចឹងសម្រាប់បងប្អូនដែលមាន browser ច្រើនបងប្អូនអរគ្នាធ្វើការរើសដូចខ្ញុំមកបាទអញ្ចឹងខ្ញុំចុចនៅលើ browser Chrome អូខេនៅពេលដែលចូលមកទម្រង់បែបនេះហើយគឺវានឹងបង្ហាញបងប្អូនអរគ្នានៅក្នុងទម្រង់ដើម្បីធ្វើការដំឡើងនៅ app មួយនេះអូខេអញ្ចឹងយើងគ្រាន់តែធ្វើការចុចនៅលើពាក្យដំឡើងឬក៏ download មកបាទបន្ទាប់មកបងប្អូនអរគ្នាអាចនេះនៅពេលដែលយើងធ្វើការដំឡើងរួចហើយណាបាទគឺវានឹងមានពាក្យថា delete និង open អូខេអញ្ចឹងយើងចុចនៅលើពាក្យ open ត្រង់ចំណុចនេះមកបាទនៅពេលដែលចូលមកទម្រង់ហ្នឹងគឺវានឹងបង្ហាញបងប្អូនអរគ្នានៅក្នុងទម្រង់បែបនេះមួយទៀតអូខេអញ្ចឹងការចុះឈ្មោះគឺបងប្អូនអរគ្នាអាចមានជំរើស2ដើម្បីធ្វើការចុះឈ្មោះបាទអញ្ចឹងទី1បងប្អូនអរគ្នាអាចធ្វើការចុះឈ្មោះតាមរយៈ Facebook បាទទី2គឺបងប្អូនអរគ្នាក៏អាចធ្វើការចុះឈ្មោះតាម Google account បានដែរអញ្ចឹងបើសិនជាបងប្អូនអរគ្នាមិនចង់ធ្វើការបំពេញនៅឈ្មោះថ្ងៃខែឆ្នាំកំណើតទេបងប្អូនអរគ្នាគ្រាន់តែធ្វើការចុចបាទលើពាក្យថា connect with Facebook មកបាទអញ្ចឹងគឺយើងនឹងចុះឈ្មោះបានជោគជ័យហើយបាទប៉ុន្តែបើសិនជាបងប្អូនអរគ្នាធ្វើការចុះឈ្មោះបាទតាមរយៈ email អញ្ចឹងបងប្អូនអរគ្នាត្រូវធ្វើការបំពេញនៅថ្ងៃខែឆ្នាំកំណើតបាទអញ្ចឹងបងប្អូនអរគ្នាក៏អាចធ្វើការជ្រើសរើសបានដោយខ្លួនឯងដែរបាទតើបងប្អូនអរគ្នាចង់ធ្វើការចុះឈ្មោះតាមប្រភេទមួយណានៃទម្រង់2នេះអូខេអញ្ចឹងសម្រាប់ខ្ញុំចុចនៅលើពាក្យថាបាទ connect with Facebook តែម្ដងបាទនៅពេលដែលបងប្អូនអរគ្នា connect ជាមួយនឹង Facebook គឺវានឹងបង្ហាញទម្រង់បែបនេះអញ្ចឹងបើសិនជាបងប្អូនដែលមិនមាន Facebook ដែលជាប់ជាមួយនឹង browser ណាមួយណាបាទគឺវានឹងមិនបង្ហាញទម្រង់បែបនេះទេគឺវានឹងបង្ហាញទម្រង់មួយទៀតដើម្បីឲ្យបងប្អូនអរគ្នាធ្វើការបំពេញនៅ email Facebook ហើយនិង password Facebook បាទអញ្ចឹងបើសិនជាបងប្អូនដែលធ្លាប់ធ្វើការ connect រួចហើយគឺវានឹងទាញបងប្អូនអរគ្នាចូលមកក្នុងទម្រង់បែបនេះតែម្ដងបាទអញ្ចឹងគឺវាអត់មានអីខុសគ្នាទេគ្រាន់តែបងប្អូនអរគ្នាធ្វើការបំពេញបាទនៅ email និង password មកជាការស្រេចទេអូខេអញ្ចឹងបើសិនជាឃើញទម្រង់បែបនេះហើយបងប្អូនអរគ្នាគ្រាន់តែចុចនៅលើពាក្យថាបន្តឬក៏ continue បាទជាមួយនឹង Facebook យើងមកបាទគឺយើងធ្វើការចុះឈ្មោះទទួលបានជោគជ័យហើយអញ្ចឹងសម្រាប់បងប្អូនដែលចុះឈ្មោះតាមរយៈ Gmail ណាបងប្អូនអរគ្នាត្រូវចូលទៅក្នុង Gmail របស់យើងដើម្បីធ្វើការ collect បាទយកបន្ទុក2500បន្ទុកទៀតអូខេឥឡូវកុំឲ្យខាតពេលយូរខ្ញុំនឹងធ្វើការបង្ហាញបងប្អូនអរគ្នានៅក្នុង app នោះតែម្ដងបាទអញ្ចឹងសម្រាប់បងប្អូនអរគ្នាដែលចង់ទទួលបានបន្ទុកបន្ថែមអញ្ចឹងបងប្អូនអរគ្នាគ្រាន់តែចុចមកលើកន្លែងសញ្ញាក្បាលមនុស្សមកបាទអញ្ចឹងនៅពេលដែលយើងចូលមកទម្រង់នេះបាទដោយសារតែយើងធ្វើការចុះឈ្មោះដំបូងណានៅពេលដែលយើងចូលមកគឺវាអត់ឃើញកន្លែងឲ្យយើងធ្វើការបំពេញលេខកូដទេអញ្ចឹងបងប្អូនអរគ្នាត្រូវតែធ្វើការបិទបាទនៅកម្មវិធីនេះចោលសិន
bà dừng thua ca chụp bật vi sinh á ok chẳng dùng số một hàng bà dừng chụp bật máu bà bắt đầu máu bong bóng nó khné còn tại thua ca trôi từក្នុង game នឹងម្ដងទៀតបាទយើងចូលក្នុង game នឹងមកបាទបន្តមកបងប្អូនអ្នកគ្នាគ្រាន់តែចុចនៅលើរូបក្បាលមនុស្សនេះមកបាទយើងចុចលើនឹងមកបាទនៅពេលដែលបងប្អូនអ្នកគ្នាចុចនៅលើសញ្ញាក្បាលមនុស្សមកអញ្ចឹងគឺវានឹងបង្ហាញទម្រង់បងប្អូនអ្នកគ្នានេះឃើញទេគឺវាដាក់ enter invite code បាទអញ្ចឹងបងប្អូនអ្នកគ្នាគ្រាន់តែចុចនៅលើពាក្យថា enter invite code នឹងមកបាទបន្ទាប់មកគឺវានឹងបង្ហាញទម្រង់នេះបាទអញ្ចឹងការដាក់លេខកូដរបស់បងប្អូនអ្នកគ្នាបងប្អូនទាំងអស់គ្នានឹងទទួលបាន 2500 ពិន្ទុបាទដោយគ្រាន់តែបងប្អូនអ្នកគ្នាចុចនៅលើនេះមកហើយបងប្អូនអ្នកគ្នាដាក់លេខកូដមកបាទលេខកូដរបស់ខ្ញុំគឺខ្ញុំបានដាក់នៅលើអេក្រង់នៃវីដេអូនេះហើយបាទអញ្ចឹងនៅពេលដែលបងប្អូនអ្នកគ្នាដាក់រួចរាល់ហើយបងប្អូនអ្នកគ្នាគ្រាន់តែចុចនៅលើពាក្យថា collect នេះមកគឺបងប្អូនអ្នកគ្នានឹងទទួលបាន 2500 ពិន្ទុអូខេអញ្ចឹងឥឡូវខ្ញុំសូមបង្ហាញបាទទៅកាន់ការលេងហ្គេមតែម្ដងបាទការលេងហ្គេមបងប្អូនអ្នកគ្នាគ្រាន់តែចុចនៅលើកន្លែង play បាទហើយនេះគឺជា level ដែលយើងត្រូវលេងហើយ level ហ្នឹងគឺមានច្រើនមែនទែនបងប្អូនអ្នកគ្នាហើយនេះគឺជាប់សោបាទដោយសារតែយើងមិនទាន់ធ្វើការលេងវាដើម្បីដោះសោវាអញ្ចឹងណាអូខេអញ្ចឹងខ្ញុំលេងបានដល់ level 6អូខេអញ្ចឹងខ្ញុំចុច level 6បាទនេះគឺយើងធ្វើការលេងបាទដោយគ្រាន់តែបងប្អូនអ្នកគ្នាយកម្រាមដៃអុសដើម្បីកាត់វាចេញអូខេឥឡូវចាំមើលតើយើងត្រូវលេងដោយរបៀបណាបាទឥឡូវយើងកាត់មួយបាទកាត់មួយទៀតមកបាទកាត់មួយទៀតអូខេឥឡូវយើងកាត់អានេះទៀតបាទអូខេឥឡូវយើងកាត់ពីលើមកបាទឥឡូវយើងនឹងទទួលបានបន្ទុកបាទឥឡូវនេះអូខេអញ្ចឹងបងប្អូនអ្នកគ្នាបាទអញ្ចឹងបងប្អូនអ្នកគ្នានៅពេលដែលយើងលេងទទួលបានបន្ទុកនៅឡើងលើនេះណាបាទឥឡូវខ្ញុំសូមបង្ហាញសិនបាទអញ្ចឹងយើងចូលត្រង់ចំណុចនេះបាទដើម្បីធ្វើការយកកាក់វាចេញអូខេបន្តមកយើងចុចលើ home ហើយបន្ទុកនេះគឺបងប្អូនអ្នកគ្នាត្រូវតែធ្វើការយកវាទុកបាទបើសិនជាបងប្អូនអ្នកគ្នាមិនទុកទេគឺបងប្អូនអ្នកគ្នានឹងអាចបាត់នៅបន្ទុកនេះហើយអូខេអញ្ចឹងបន្ទុកគឺយើងយកមកទុកកន្លែងនេះបាទគឺដូចជាឃ្លាំងធនាគារអញ្ចឹងបាទសម្រាប់100បន្ទុកបាទនេះ100បន្ទុកគឺយើងអាចធ្វើការដកវាចេញដើម្បីយកមកទុកក្នុងហ្នឹងឯណាបើសិនយើងចង់ដកពីតំណឹងយកមកទុកត្រង់នេះគឺយើងអាចចុចនៅលើកន្លែងហ្នឹងមកហើយឃើញនឹងលោតពណ៌លឿងទាំងអស់តែម្ដងបាទអញ្ចឹងការដកគឺចាប់ពី100បន្ទុកអញ្ចឹងបើសិនជាបងប្អូនអ្នកគ្នាចង់ដកពីធនាគារនឹងយកមកដាក់ត្រង់ចំណុចនេះវិញអញ្ចឹងយើងគ្រាន់តែចុចនៅត្រង់ចំណុចនេះបាទលើពាក្យ withdraw ហើយយើងអាចធ្វើការដកតាមបន្ទុកដែលយើងមានអូខេអញ្ចឹងបន្ទុកនេះគឺខ្ញុំមានរហូតដល់ 10000 អញ្ចឹងខ្ញុំចុចដក 10000 ទៅវិញបាទនេះ 10000 បន្ទុកអូខេអញ្ចឹងយើងបែកថយក្រោយបាទអញ្ចឹងខ្ញុំសូមបង្ហាញសិនបាទពីរបៀបនៃការដូរបន្ទុកនឹងឲ្យទៅជាលុយអញ្ចឹងណាបងប្អូនអ្នកគ្នាបាទអញ្ចឹងយើងចុចកន្លែងចំណុចនេះវិញបាទរូបកាបូបបាទហើយ 10000 បន្ទុកហ្នឹងគឺយើងដូរបាន10សេនបងប្អូនអ្នកគ្នាបាទអញ្ចឹងនេះបន្ទុកនេះណាអូខេអញ្ចឹងឥឡូវយើងចុចត្រង់ចំណុចនេះមកបាទបន្តមកយើងចុចលើអូខេនេះឃើញ 10000 បន្ទុកគឺយើងទទួលបាន10សេនអូខេយើងចុចត្រង់ចំណុចហ្នឹងមកបាទគឺវានឹងដូរឲ្យយើងហើយបាទនេះឥឡូវខ្ញុំទទួលបាន30សេនហើយបាទអញ្ចឹងការដកទឹកប្រាក់គឺយើងដកចូលទៅក្នុងគណនី PayPal account អញ្ចឹងយើងឃើញត្រង់ចំណុចនេះបាទអញ្ចឹងសម្រាប់ទឹកប្រាក់គឺយើងមានរហូតដល់$10ទើបយើងអាចធ្វើការដកចេញបានណាបងប្អូនអរគ្នាអូខេអញ្ចឹងបងប្អូនអរគ្នាខ្ញុំសង្ឃឹមថាការបង្ហាញរបស់ខ្ញុំនេះខ្ញុំជឿថាបងប្អូនអរគ្នាពិតជាយល់បាទពីរបៀបនៃការរកបន្ទុកនេះដើម្បីដូរទៅជាលុយបាទហើយដូចជាអត់មានអីត្រូវពិបាកទេបងប្អូនអរគ្នាបាទហើយអញ្ចឹងបើសិនជាបងប្អូនអរគ្នាមានបំណងចង់រកលុយជាមួយនឹងហ្គេមទាំងអស់នេះបងប្អូនអរគ្នាក៏អាចធ្វើការចុចឈ្មោះតាមរយៈ link របស់ខ្ញុំនៅខាងក្រោមវីដេអូបន្តមកធ្វើការបំពេញនៅលេខកូដដែលខ្ញុំបានដាក់នៅលើវីដេអូនេះតែម្ដងអូខេអញ្ចឹងសម្រាប់វីដេអូនេះខ្ញុំសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះបាទអញ្ចឹងយើងជួបគ្នានៅក្នុងវីដេអូក្រោយបន្តទៀតបាទ